រីកិរិយាអ្នកមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គខ្ញុំបកណាសូមនមស្ការចំពោះលោកម្ចាស់គ្រប់ព្រះអង្គហើយក៏សូមជម្រាបសួរបងប្អូនយើងទាំងអស់ដោយសេចក្តីគោរពដោយសេចក្តីស្រឡាញ់ដោយសេចក្តីរាប់អានពីចម្ងាយថ្ងៃនេះគឺជាថ្ងៃអង្គារទី3ខែធ្នូឆ្នាំ2024គឺជាថ្ងៃដែលពួកយើងប្រារព្ធសិក្សានៅចិត្តបរមត្តចិត្តបរមត្តជាបរិច្ឆេទទី1ចិត្តទាំងអស់មាន89ដួងឬក៏121ដួងបើនិយាយអំពីសភាវធម៌គឺមានតែមួយទេគឺចិត្តជាធម្មជាតិដែលដឹងនៅអារម្មណ៍ចិត្តណាក៏ដោយគឺសុទ្ធតែជាធម្មជាតិដែលដឹងនៅអារម្មណ៍ចិត្តជាធម្មជាតិដែលថ្លាស្អាតដូចជាទឹកអញ្ចឹងវាអត់មានសភាពល្អកកហើយក៏មិនមានសភាពល្អអីដែរតែគ្រាន់តែដែលល្អកកឬមួយក៏ល្អនោះគឺអាស្រ័យទៅលើតួចេតសិកដែលចូលទៅប្រស្រ័យចូលទៅកើតនៅក្នុងចិត្តហ្នឹងតែប៉ុណ្ណោះឯងចឹងចិត្តដែលយើងបានសិក្សារួចមកហើយនោះគឺមានអកុសលចិត្ត12ដួងមហាកុសលចិត្ត8ហើយនិងអហេតុកចិត្ត18ដួងហើយឥឡូវមុននឹងយើងចូលទៅដល់មេរៀនរបស់យើងសូមរំលឹកមេរៀនបន្តិចទៅនឹងសល់ម៉ោងបន្តិចណាសូមជួយបងប្អូនយើងលើកដៃមកខ្ញុំនឹងសាកសួរនៅអ្វីដែលយើងធ្លាប់បានសិក្សារួចមកហើយហ្នឹងហើយសេរីអត់ចេះត្រូវសោះភ្លើងនេះហ្នឹងហើយទៅនឹងភ្លើងនឹងទៀតចឹងមុនគេហ្នឹងសូមអញ្ជើញម៉ាក់រុងជម្រាបសួរម៉ាក់រុងចាសូមជម្រាបសួរអ្នកគ្រូនិងបងប្អូនធម្មញាតិទាំងអស់ចាអញ្ចឹងសំណួររបស់ម៉ាក់រុងខ្ញុំចង់សួរថាតើកិច្ចប៉ុន្មានធ្វើនៅក្នុងទ្វារកិច្ចប៉ុន្មានធ្វើនៅក្រៅទ្វារកិច្ចក្រៅទ្វារមានអ្វីខ្លះកិច្ចនៅក្នុងទ្វារមានអ្វីខ្លះសូមអញ្ជើញបងចាអ្នកគ្រូកិច្ចនៅក្រៅទ្វារមាន3មានបដិសន្ធិកិច្ចភវង្គកិច្ចនិងចុតិកិច្ចហើយកិច្ចក្នុងទ្វារមាន11កិច្ចមានអវចនកិច្ចអឺមើលមានទស្សនកិច្ចសវនកិច្ចខេយនកិច្ចសាយនកិច្ចផុសនកិច្ចអឺមកហើយមើលអ្នកគ្រូខ្ញុំសុំសារថ្មីអ្នកគ្រូកិច្ចក្រៅទ្វារមាន3មានបដិសន្ធិភវង្គចុតិហើយកិច្ចក្នុងទ្វារមានខ្ញុំរាប់ពីអវចនកិច្ចទស្សនកិច្ចសវនកិច្ចហើយទៅខេយនកិច្ចសាយនកិច្ចផោសនកិច្ចសម្បដិឆនកិច្ចសន្តិរណកិច្ចវោធបនកិច្ចជាវនវោធបនកិច្ចជាវនកិច្ចនិងតតិលំបនកិច្ចអ្នកគ្រូចាសាធុបងហ្នឹងឯងត្រឹមត្រូវហើយអរគុណច្រើនបងប៉ុណ្ណឹងសិនចុះបងសូមគោរពអរគុណអ្នកគ្រូចាបន្តមកសូមអញ្ជើញបងកំជានជម្រាបសួរបងចាសូមគោរពជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនទាំងអស់គ្នាចាអញ្ចឹងសំណួររបស់បងខ្ញុំចង់សួរថាតើទស្សនកិច្ចមានតួនាទីដូចម្ដេចហើយជាកិច្ចរបស់ចិត្តប៉ុន្មានដួងណាខ្លះចាអ្នកគ្រូទស្សនកិច្ចជាកិច្ចឃើញរូបអ្នកគ្រូហើយមានចិត្ត2ដួងគឺនៅក្នុងអកុសលវិបាកចិត្តដួងទី1និងអហេតុកកុសលវិបាកចិត្តដួងទី1អ្នកគ្រូចាសាធុបងហ្នឹងត្រឹមត្រូវហើយអរគុណច្រើនបងប៉ុណ្ណឹងចុះចាបន្តមកសូមអញ្ជើញអ្នកមីងឆែមភ័ស្តុជម្រាបសួរអ្នកមីងចាជម្រាបសួរអ្នកគ្រូនិងធម្មញាតិទាំងអស់ទៀតចាអញ្ចឹងសំណួររបស់អ្នកមីងខ្ញុំចង់សួរថាតើសវនកិច្ចមានតួនាទីដូចម្ដេចជាកិច្ចរបស់ចិត្តប៉ុន្មានដួងណាខ្លះចាអ្នកគ្រូសវនកិច្ចជាតួនាទីរបស់សត្វវិញ្ញាណអ្នកគ្រូហើយមានកិច្ចឮសំឡេងអ្នកគ្រូសួរអីទៀតធានមិនភ្លេចបាត់ហើយចាសវនកិច្ចមានតួនាទីដូចម្ដេចហើយជាកិច្ចរបស់ចិត្តប៉ុន្មានដួងចា
cái tuần này tí lư sầm lấy hay năng ở miền cách miền chặt bị đua này kêu sao tạo tự nhiên upai kha xạ cắt tăng sao tạo tự nhiên cóสละวิบากจัดตั้งให้นั่งอุเบกขาสักกตังสัตตวิญญาณกุศลวิบากจัดตั้งเอาให้นักรู้ ចានឹងសាធុអរទេចាអរគុណច្រើនអ្នកមីងត្រឹមត្រូវហើយចាភាសាបាលីយើងនៅស្ទើរតិចណានឹងបតាតអីទេយើងអានសំនៀងខ្មែរក៏បានចាបន្តមកសូមអញ្ជើញបងអូនហងសវឿនជម្រាបសួរបងអូន ចាជំរាបសួរអ្នកគ្រូជំរាបសួរបងអូនញាតិពធទាំងអស់ផង ចាអញ្ចឹងសំណួររបស់បងអូនបងចង់សួរថាតើឃាយនកិច្ចមានន័យដូចម្ដេចហើយជាកិច្ចរបស់ចិត្តប៉ុន្មានដួងណាខ្លះ ចាអ្នកគ្រូខាយនកិច្ចគឺជាកិច្ចដឹងក្លិនជីឲ្យមានចិត្តពីរដួងអ្នកគ្រូ ចាដួងណាខ្លះអូន ដួងអហេតុកៈអកុសលទី3និងកុសលទី3 ចាអកុសលឬមួយក៏ បាក់អ្នកគ្រូអកុសលវិបាកដួងទី3និងកុសលវិបាកដួងទី3 ចាហ្នឹងយើងរៀនអានឲ្យពេញណា ចា អកុសលវិបាកចិត្តដួងទី3ហើយនឹងអហេតុកៈកុសលវិបាកចិត្តដួងទី3ណាយើងរៀនទម្លាប់អានឲ្យពេញអញ្ចឹងតែកាលណាយើងអានរៀនខ្លីៗវាជាទម្លាប់មួយមិនល្អហ្នឹងអាចច្រឡំជាមួយនឹងកុសលចិត្តហើយនឹងអកុសលចិត្តអញ្ចឹងចាអរគុណច្រើនអូនចាបន្តមកសូមអញ្ជើញបងអូនលក្ខណៈជំរាបសួរបងអូន ចាគ្រប់ជ្រាបសួរអ្នកគ្រូនិងធម្មយាទាំងអស់គ្នា ចាអញ្ចឹងសំណួររបស់បងអូនបងចង់សួរថាតើសាយនកិច្ចមានតួនាទីដូចម្ដេចហើយគឺជាកិច្ចរបស់ចិត្តប៉ុន្មានដួងណាខ្លះ សាយចាអ្នកគ្រូសាយនកិច្ចមានតួនាទីដឹងនៅរស់មានការនៅលើចិត្តពីរដួងអ្នកគ្រូគឺអកុសលវិបាកចិត្តដួងទី4និងអហេតុកៈកុសលវិបាកចិត្តអហេតុកៈកុសលវិបាកចិត្តដួងទី4អ្នកគ្រូ ចាសាធុអូនត្រឹមត្រូវហើយអរគុណច្រើនប៉ុណ្ណឹងចឹង គ្រប់អរគុណអ្នកគ្រូ ចាបន្តមកសូមអញ្ជើញបងស្រីទាវចម្រើនជំរាបសួរបង ចាជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនទាំងអស់ ចាសំណួររបស់បងខ្ញុំចង់សួរថាតើផុសនកិច្ចមានតួនាទីដូចម្ដេចហើយជាកិច្ចរបស់ចិត្តប៉ុន្មានដួងណាខ្លះ ជំរាបអ្នកគ្រូទស្សនកិច្ចមានតួនាទីប៉ះពាល់នឹងអារម្មណ៍អ្នកគ្រូហើយវាមានជាកិច្ចរបស់ចិត្តពីរដួងគឺជាកិច្ចរបស់អហេតុកៈអកុសលវិបាកចិត្តដួងទី5និងអហេតុកៈកុសលវិបាកចិត្តដួងទី5អ្នកគ្រូ ចាសាធុបងហ្នឹងអញ្ចឹងផុសនកិច្ចគឺមានតួនាទីប៉ះផ្ទុកជាមួយនឹងអារម្មណ៍តាមផ្លូវកាយហ្នឹង ចាអ្នកគ្រូ ហ្នឹងវាធ្វើកិច្ចរបស់វាគឺប៉ះផ្ទុកជាមួយនឹងកាយនឹងគឺផុសនកិច្ចហ្នឹងវាជាកិច្ចរបស់ចិត្តដែលជាកាយវិញ្ញាណពីរដួងអញ្ចឹងវាប៉ះផ្ទុកជាមួយអារម្មណ៍ហ្នឹងប៉ះផ្ទុកជាមួយអារម្មណ៍នៅខាងក្រៅដែលជាផលតពាអារម្មណ៍ណាអរគុណច្រើនបងប៉ុណ្ណឹងចុះហើយបន្តមកសូមអញ្ជើញហេលំអងជំរាបសួរ ចាជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនធម្មញាតចា ចាអញ្ចឹងសំណួររបស់ហេលំអងខ្ញុំចង់សួរថាតើសម្បដិចនកិច្ចគឺមានតួនាទីដូចម្ដេចខ្លះហើយជាកិច្ចរបស់ចិត្តប៉ុន្មានដួងណាខ្លះ ចាអ្នកគ្រូសម្បដិឆនកិច្ចមានតួនាទីទទួលដឹងអារម្មណ៍តាមទ្វារ5អ្នកគ្រូមិនទៀតអ្នកគ្រូភ្លេចទៀតហើយ ចាតើសម្បដិចនកិច្ចជាកិច្ចរបស់ចិត្តប៉ុន្មានដួងណាខ្លះ ចាអ្នកគ្រូសម្បដិឆនកិច្ចជាកិច្ចរបស់ចិត្ត3ដួងគឺក្នុងអកុសលវិបាកចិត្តដួងទី6ជាអកុសលវិបាកចិត្តមួយដួងនិងអហេតុកៈកុសលវិបាកចិត្តដួងទី6មួយដួងនិងសម្បដិឆនកិច្ចដឹង
3 ដួងនៅបណ្ណាមួយដួងទៀតអ្នក តែ គ្រូ ពី ភ្លេច រ បា ទេ ត់ តែពីរទេបងតែពីរទេ សម្បដេចនកិច្ចចាតាមបញ្ចទ្វាមួយដួងតាមមโนទ្វាមួយដួងដល់ 2 ដួងអ្នកគ្រូ ចាមិនតាន់ត្រឹមត្រូវទេពីរត្រូវហើយប៉ុន្តែមិនមែនតាមបញ្ចទ្វារមួយដួងតាមមโนទ្វារមួយដួងទេសម្បដិជនកិច្ចធ្វើកិច្ចរបស់វាតែតាមបញ្ចទ្វារទេ សម្បដិជនកិច្ចជាកិច្ចរបស់ជាកិច្ចជាកិច្ចទទួលដឹងអារម្មណ៍ដឹងអារម្មណ៍ដឹងអារម្មណ៍តាមដឹងអារម្មណ៍5អ្នកគ្រូ ចា ដឹងអារម្មណ៍តាមទ្វារ5ហើយទៅធ្វើកិច្ចបានមាន2កិច្ចតាមបញ្ចទ្វារគឺតាមមើលសម្បដិជនកិច្ចជាកិច្ចរបស់ចិត្ត2ដួងគឺក្នុងអកុសលវិបាកចិត្តមួយដួងក្នុងអហេតុកកុសលវិបាកចិត្តដួងទី6មួយដួងនិងអកុសលមួយដួងអ្នកគ្រូអូននិយាយតាក់តុកដល់ ចានឹងអត់អីទេនឹងឲ្យទៅយល់ណាត្រឹមត្រូវហើយនឹងឃើញអញ្ចឹងសម្បដិជនកិច្ចគឺមានកិច្ចឬតួនាទីទទួលអារម្មណ៍ពី អារម្មណ៍ ទ្វិបញ្ចវិញ្ញាណ វិបញ្ចវិញ្ញាណវិញ ឬមួយក៏ទទួលអារម្មណ៍អំពីទ្វារទាំង5ហ្នឹង ចា ហើ ចា យវាជាកិច្ចរបស់ចិត្ត2ដួងគឺអកុសលវិបាកចិត្តដួងទី6មួយដួងហើយនឹងអហេតុកកុសលវិបាកចិត្តដួងទី6មួយ ទី ដួង 6ដួងចាចា សាធុអរគុណច្រើន ចាអរគុណអ្នកគ្រូ ចាបន្តមកសូមអញ្ជើញបងធីតាជំរាបសួរបង ចាជំរាបសួរអ្នកគ្រូជំរាបសួរញាតិពធទាំងអស់ ចាអញ្ចឹងសំណួររបស់បងខ្ញុំចង់សួរថាតើសន្តិរណកិច្ចមានតួនាទីដូចម្ដេចហើយជាកិច្ចរបស់ចិត្តប៉ុន្មានដួងណាខ្លះ ចាសន្តិរណកិច្ចគឺជាកិច្ចពិចារណានៅបញ្ចារម្មណ៍អ្នកគ្រូហើយកើតនៅក្នុងចិត្តអកុសលវិបាកចិត្តដួងទី6សន្តិដួងទី7អហេតុកកិរិយាវិបាកចិត្តដួងទី7និងកុសលវិបាកចិត្តដួងទី7ដែលជាសោមនស្សហើយនឹងនឹងសន្តិរណកិច្ចហើយនឹងដួងទី8របស់កុសលវិបាកចិត្តអ្នកគ្រូ ចាឥឡូវម្ដងទៀតមកបងរៀងច្បូកច្បល់នៅកន្លែង ខ្ញុំ ចំណុ មិ ច ន ទី ចង់ 2 ច្រឡំជាមួយនឹងមហាកិរិអហេតុកកិរិយាអញ្ចឹងខ្ញុំសូម ម្ដងទៀតសន្តិរណកិច្ចមានចិត្ត3ដួងគឺនៅក្នុងអកុសលវិបាកចិត្តដួងទី7ហើយនៅក្នុងកុសលវិបាកចិត្តដួងទី7ដែលជាសោមនស្សហើយនឹងដួងទី8ដែលជាឧបេក្ខាអ្នកគ្រូ ចាសាធុបងនៅក្នុងអហេតុកកុសលវិបាកចិត្តដួងទី7និងអហេតុកកុសលវិបាកចិត្តដួងទី8នឹងអរគុណច្រើនបង ចាអរគុ ប៉ុ ណ ណ្ណឹងចុះបង ចាបន្តមកសូមអញ្ជើញមួយស៊ីមជំរាបសួរ ជំរាបសួរអ្នកគ្រូជំរាបសួរធម្មញាតិ ចាអញ្ចឹងខ្ញុំចង់សួរថាតើសន្តិរណកិច្ចគឺជាកិច្ចដែលប្រព្រឹត្តតាមទ្វារប៉ុន្មានអ្វីខ្លះ ចាអ្នកគ្រូសន្តិរណកិច្ចជាកិច្ចប្រព្រឹត្តនៅបញ្ចទ្វារអ្នកគ្រូ ចាអ្វីខ្លះ អ្វីខ្លះ ចាបញ្ចទ្វារមានន័យថាម៉េច ទ្វារ5អូទ្វារ គឺនឹងញាតិពធទាំងអស់ចា ទ្វារ5មានចក្ខុទ្វារសោតទ្វារឃានទ្វារជីវហាទ្វារនិងកាយទ្វារអ្នកគ្រូ ចានឹងសាធុត្រឹមត្រូវហើយអរគុណច្រើនចា អរគុណចាអ្នកគ្រូមិញវគ្គអ្នកគ្រូសួរចុងក្រោយអត់ស្ដាប់អត់ចង់យល់ ចាអត់អីអរគុណបន្តមកសូមអញ្ជើញអ្នកមីងយាយតាំងជំរាបសួរអ្នកមីង ចាជំរាបសួរអ្នកគ្រូនិងញាតិពធទាំងអស់គ្នា ចាអញ្ចឹងសំណួររបស់អ្នកមីងខ្ញុំចង់សួរថាឧបេក្ខាសហគតាំងមនោវិញ្ញាណធាតុអកុសលវិបាកចិត្តតាំងតើ
ដឹងអារម្មណ៍ជាអនិច្ចារម្មណ៍ឬអិដ្ឋារម្មណ៍ ចាអ្នកគ្រូដួងនឹងដឹងនៅអនិច្ចារម្មណ៍អ្នកគ្រូ ចាសាធុហ្នឹងហើយដួងហ្នឹងដួងទីប្រមាណនៃវិ ចា បាក ដួង ចិត្ត នឹងជាដួងទី7នៃអហេតុកៈអកុសលវិបាកដួងទី7អ្នកគ្រូ ចាសាធុត្រឹមត្រូវហើយអ្នកមីងអរគុណច្រើន ចាអរគុណអ្នកគ្រូ ចាបន្តមកសូមអញ្ជើញបងសុខហេងជម្រាបសួរបងសុខទុក្ខយ៉ាងណាហើយបង ចាជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនញាតិធម៌ទាំងអស់គ្នាអ្នកគ្រូអត់អីទេប្រព្រឹត្តទៅបាន ចាអញ្ជើញអ្នកគ្រូសួរ អញ្ចឹងសំណួររបស់បងខ្ញុំចង់សួរថាតើមនោធាតុចិត្តមានប៉ុន្មានដួងណាខ្លះ ចាអ្នកគ្រូមនោធាតុចិត្តមានចិត្ត3ដួងអ្នកគ្រូគឺអហេតុកៈអកុសលវិបាកចិត្តដួងទី6មួយដួងអហេតុកៈកុសលវិបាកចិត្តដួងទី6មួយដួងនិងអហេតុកៈកិរិយាចិត្តដួងទី1មួយដួងអ្នកគ្រូ ចាសាធុបងហ្នឹងត្រឹមត្រូវហើយអរគុណច្រើនបង ចាអរគុណអ្នកគ្រូ ចាបន្តមកសូមអញ្ជើញអ្នកមីងមុំខួងជម្រាបសួរអ្នកមីង ចាជំរាបសួរអ្នកគ្រូជំរាបសួរញាតិបន្តទាំងអស់គ្នា ចាអញ្ចឹងសំណួររបស់អ្នកមីងខ្ញុំចង់សួរថាតើនៅក្នុងអហេតុកៈចិត្ត18ដួងមានមនោវិញ្ញាណធាតុចិត្តប៉ុន្មានដួងណាខ្លះ ចាអ្នកគ្រូនៅក្នុងអហេតុកៈចិត្តទាំង18ដួងមនោវិញ្ញាណធាតុមានចិត្តនៅខ្ញុំរាប់សិននៅក្នុងនោះមួយដួងនៅក្នុងដួងមនោវិញ្ញាណធាតុមាន3ដួងអ្នកគ្រូនៅក្នុងអហេតុកៈអកុសលវិបាកចិត្តដែលដួងទី7មួយដួងនិងនៅក្នុងអហេតុកៈកុសលវិបាកចិត្តដួងទី7និងដួងទី8អ្នកគ្រូមាន3ដួង ចុះនៅក្នុងអហេតុកៈកិរិយាចិត្ត កិរិយាចិត្តចាខ្ញុំគិតតែត្រឹម15ដួងសំទោសអ្នកគ្រូគិតអណ្ដាលនៅក្នុងកិរិយាចិត្តអហេតុកៈដែលកិរិយាចិត្តដួងទី2មួយដួងនិងដួងទី3មួយដួងអ្នកគ្រូសរុបទាំងអស់5ដួងដែលក្នុងអហេតុកៈចិត្ត18ដួងអ្នកគ្រូ ចាសាធុអ្នកមីងនឹងត្រឹមត្រូវហើយអរគុណច្រើនអ្នកមីងចាបន្តមកសូមអញ្ជើញអូនវិសាលជម្រាបសួរអូន ចាជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនទាំងអស់គ្នា ចាអញ្ចឹងបងចង់សួរអូនថាតើអាវចនកិច្ចគឺជាកិច្ចរបស់ចិត្តប៉ុន្មានដួងណាខ្លះ ចាអ្នកគ្រូអាវចនកិច្ចជាកិច្ចរបស់ចិត្ត2ដួងគឺនៅក្នុងអហេតុកៈកិរិយាចិត្តដួងទី1និងដួងទី2អ្នកគ្រូ ចាសាធុអូនត្រឹមត្រូវហើយអរគុណច្រើនអូន អរគុណអ្នកគ្រូ ចាបន្តមកសូមអញ្ជើញម៉ែសុកជម្រាបសួរម៉ែសុក ចាជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនធម្មញាតិទាំងអស់សូមឲ្យបានចូលអ្នកគ្រូជាស្រាយមានរវល់អត់សូវបានមើលមេរៀន ចាអត់អី សួរមិន អញ្ចឹង អត់ចេះ ចានឹងអញ្ចឹងសំណួររបស់បងខ្ញុំចង់សួរថាតើអហេតុកៈចិត្ត18ដួងមានឧបេក្ខាវេទនាប៉ុន្មានដួង ចាអ្នក ដួង គ្រូ ណាខ្លះ មាន8ដួងមាន10ដួងអ្នកគ្រូមានដួងទី1ដួងទី2ដួងទី3ដួងទី4អាហ្នឹងជាអកុសលវិបាកចិត្តហើយជាកុសលវិបាកចិត្តដួងទី1ដួងទី2ដួងទី3ដួងទី4ដែរអ្នកគ្រូហើយមួយទៀតអហេតុកៈចិត្តដែរអ្នកគ្រូអហេតុកៈចិត្តដួងទី1អាហ្នឹងបេខាដែរអ្នកគ្រូអត់ទៅច្បាស់ដែរខ្ញុំឥឡូវសរុបខ្ញុំថា9ដើរខុសត្រូវសេវា ចា ទៀតហើយ អត់តន់ត្រូវទេឥឡូវ18ដួងហ្នឹងយើងគិតថានឹងដកយកអាណាតិចជាងដកតិច18ដួងដកអាតិចជាងទៅមានអីមានសុខវេទនាមួយយើងដកមួយទៅទុក្ខវេទនាមួយ 2ហើយនឹងសោម ចា នស្ស ហើយ វេ សោ ទ ម នា នស្សវេទនា2អញ្ចឹងដកប្រមាណ18 ដកអស់3 13អ្នកគ្រូសោមនស្សវេទនា ដក4
សោមនស្ស2ហើយសុខទុក្ខ1ទាំងអស់ 18 នៅសល់15 4 18 ដក 4 18 ដក 4 18 ដក 4 សល់ 4អ្នកគ្រូសល់មនោវេទនា2ដួងហើយខ្ញុំ ចា2ដួង ចាអញ្ចឹងអ្នកគ្រូនៅសល់14ដួង ចាសាធុនៅសល់ ហើយ 14 ទៅ ណាអញ្ចឹងរកឲ្យឃើញ 14 អញ្ចឹងទៅត្រូវហើយណាឧបេក្ខាវេទនាដែលប្រកបនៅក្នុងអហេតុកៈចិត្ត 18 គឺមាន 14 ចាដោយសារទឹកចិត្តថាដួងទី6នៃមនុស្សធាតុកុសលវិបាកក៏ជាឧបេក្ខាអ្នកគ្រូអត់ដល់អញ្ចឹងអត់ចាំដល់ពេលអ្នកគ្រូ ចា លើក រៀន មក រមើលម្ដងទៀតទៅណា ចាគិតដោយអ្នកគ្រូបានឆាប់គិតសិនចាអរគុណអ្នកគ្រូ ចាសាធុបងអរគុណច្រើនចឹងដោយសារម៉ោងរបស់យើងបានដល់ទៅហើយសូមអធិស្ឋានបងប្អូនយើងដែលបានលើកដៃផងយើងចូលមេរៀនរបស់យើងមួយទៀតចុះម្សិលមិញយើងបានសិក្សាបញ្ចប់នៅអហេតុកៈចិត្ត 18 ដួងដែលជាអហេតុកៈកិរិយាចិត្តដួងទី 3 ដែលមានឈ្មោះថាជាហសិតបាតិចិត្តឬសោមនស្សសហកតាំងមនោវិញ្ញាណធាតុអហេតុកៈកិរិយាចិត្តតាំងចិត្តនេះគឺកើតឡើងនៅពេលណាដែលជួបហេតុការណ៍ណាមួយចំណែកហើយចិត្តនេះគឺជាចិត្តរបស់ព្រះអរហន្តអញ្ចឹងសំណួរខ្ញុំមានដាក់ចូលនៅក្នុងក្រុមហើយបងប្អូនយើងអ្នកដែលអាចមានសមត្ថភាពអាចឆ្លើយបានខ្លីៗទេហសិតបាតិចិត្តនេះអាចប្រព្រឹត្តទៅតាមទ្វារទាំង6ហើយដឹងអារម្មណ៍បានទាំង6ហើយដឹងអារម្មណ៍ជាបរមត្តអត់ដឹងអារម្មណ៍ជាបញ្ញត្តិទេចឹងយើងនឹងសិក្សាបន្តទៅទៀតអំពីសង្ឃៈន័យសង្ឃៈន័យគឺមានន័យថាន័យរួបរวมឬក៏សង្គ្រោះន័យសង្គ្រោះចូលឬន័យរួបរวมសង្គ្រោះឬន័យរួបរวมហ្នឹងហើយអញ្ចឹងយើងមើលនៃរួបរวมនៅក្នុងនៃអហេតុកៈចិត្ត 18 ដួងហ្នឹងចែកជា 4 ន័យចែកជា 4 ន័យទាំង 18 ដួងហ្នឹងយើងចែកជា 4 ន័យចែកជា 4 ន័យនេះគឺចែកទៅតាមចំនួនចេតសិកទេណាហ្នឹងហើយន័យទី 1 ន័យទី 1 នេះអសតបាតចិត្តដែលយើងទៅនឹងសិក្សារួចគឺអហេតុកៈកិរិយាអហេតុកៈកិរិយាចិត្តដួងទី3ថែមចិត្តផងយ៉ាងហើយមួយដួងនេះគឺមានចេតសិកករួមជាមួយ12ប្រភេទគឺអញ្ញសមានាចេតសិក12វាឆន្ទៈអត់មានការពេញចិត្តនៅក្នុងការធ្វើទេណានៅក្នុងហសិតបាតចិត្តនេះដែលជាចិត្តរបស់ព្រះអរហន្តនៅពេលដែលជួបហេតុការណ៍ចម្លែកនេះអញ្ចឹងន័យទី1គឺមានតែមួយដួងទេន័យទី2គឺមាន2ដួងណាន័យទី2គឺមាន2ដួងគឺរាប់ចំនួនចេតសិកប៉ុន្តែអត់ដូចគ្នាទេណា2ដួងហ្នឹងអត់មានចេតសិកការរួមដូចគ្នាទេខុសគ្នាបន្តិចហ្នឹងហើយគឺមโนទ្វារាវចនៈចិត្តឬអហេតុកៈកិរិយាចិត្តដួងទី2ណាមួយដួងហ្នឹងគឺមានចេតសិកការរួមចំនួន11ប្រភេទគឺអញ្ញសមានាចេតសិក11ដោយវាបៃតៈនិងឆន្ទៈណាអហេតុកៈកិរិយាចិត្តដួងទី2ហើយនឹងសោមនស្សសន្តិរណចិត្តមួយដួងមានចេតសិកការរួម11ប្រភេទណាសោមនស្សសន្តិរណៈគឺអញ្ញសមានាចេតសិក11ដោយវាវិរិយៈនិងវាឆន្ទៈពីរនេះមានចំនួនចេតសិក11ដូចគ្នាចាត់ចូលក្នុងន័យទី2នឹងដូចគ្នាប៉ុន្តែប្រភេទវាអត់ដូចគ្នាទេណាហ្នឹងហើយនៅក្នុងមโนទ្វារាវចនៈចិត្តនេះគឺមាន11ប្រភេទដែរប៉ុន្តែមានវិរិយៈនៅក្នុងហ្នឹងមានវិរិយៈប៉ុន្តែវាបៃតៈចេញណាហ្នឹងហើយមានវិរិយៈវាបៃតៈដល់តែនៅក្នុងសោមនស្សសន្តិរណចិត្តមួយដួងហ្នឹងមាន11ប្រភេទដែរប៉ុន្តែអត់មានវិរិយៈទេប៉ុន្តែមានបៃតៈវិញអញ្ចឹងណាយើងមើលចិត្តហ្នឹងវាវេទនាវាខុសគ្នាណាដោយសារវេទនាខុសគ្នាបានមួយអត់មានបៃតៈមួយមានបៃតៈមួយមានវិរិយៈមួយអត់មានវិរិយៈតែចាត់ចូលនៅក្នុងន័យពីរន័យដូចគ្នាដែរដោយសារមានចំនួនចេតសិកប្រហែលគ្នា11ប្រភេទដូចគ្នាឥឡូវយើងចូលន័យទី3
នៃទី3គឺនិយាយអំពីចេតសិកចិត្តដែលនៅក្នុងអហេតុកៈចិត្តដែលមានចេតសិក10ប្រភេទហ្នឹងហើយ10ប្រភេទនេះគឺមានដូចគ្នាទាំងអស់ចិត្តទាំងអស់ទាំង5ដួងនេះគឺមានចេតសិក10ប្រភេទដូចគ្នាទី1គឺបញ្ចទ្រារាវចនៈចិត្តឬកិរិយាមនោធាតុឬអហេតុកៈកិរិយាចិត្តដួងទី1ខ្ញុំហៅឬអញ្ចឹងគឺអាចនិយាយមួយណាក៏បានដែរអាចហៅថាកិរិយាមនោធាតុចិត្តក៏បានអាចហៅថាជាបញ្ចទ្វារាវចនៈចិត្តក៏បានអាចហៅថាជាអហេតុកៈកិរិយាចិត្តដួងទី1ក៏បានដែរអញ្ចឹងចិត្តមួយដួងនេះគឺមានចេតសិក10បានមួយហើយហើយសម្បដិឆនៈចិត្តពីរដួងដែលជាវិបាកមនោធាតុគឺសម្បដិឆនៈចិត្តដែលជាអកុសលវិបាកចិត្តមួយដួងហើយនឹងសម្បដិឆនៈចិត្តដែលជាអហេតុកៈកុសលវិបាកចិត្តមួយដួងអញ្ចឹងមាន2ដួងទៀតសរុបមកបាន3ហើយឧបេក្ខាសន្តិរណចិត្ត2ដួងយើងដឹងហើយឧបេក្ខាសន្តិរណចិត្ត2ដួងនេះគឺអកុសលវិបាកចិត្តដួងទី7មួយដួងហើយនឹងអហេតុកៈកុសលវិបាកចិត្តដួងទី8មួយដួងអញ្ចឹង2ដួងនេះយើងហៅថាជាឧបេក្ខាសន្តិរណៈក៏បានដែរប៉ុន្តែមួយគឺឧបេក្ខាសន្តិរណៈដែលជាអកុសលវិបាកចិត្តមួយទៀតឧបេក្ខាសន្តិរណៈចិត្តដែលជាអហេតុកៈកុសលវិបាកអញ្ចឹង3ហើយ2ទៀត5ដួងហ្នឹងហើយអញ្ចឹងទាំង5ដួងនេះដែលបានរៀបរាប់ខាងលើនេះដួងនីមួយមានចេតសិក10ប្រភេទណាហ្នឹងហើយដួងនីមួយគឺមានចេតសិក10ប្រភេទគឺអញ្ញសមានាចេតសិក10ដោយវាបៃតេវាវិរិយៈនិងវាឆន្ទៈយើងនិយាយថាមានសព្វចិត្តសាធារណៈ7ក៏បានមានសព្វចិត្តសាធារណៈចេតសិក7សព្វចិត្តសាធារណៈចេតសិកមានន័យថាចេតសិកដែលកើតទូទៅគ្រប់ចិត្តទាំង89ដួងឬ121ដួងសព្វចិត្តសាធារណៈចេតសិកមាន7ហើយនឹងវិតកៈវិចារៈនិងអធិមុខៈអញ្ចឹង10នឹងឯងដែលប្រកបជាមួយនឹងមនោធាតុចិត្ត3ដួងហើយនឹងឧបេក្ខាសន្តិរណចិត្ត2ដួងយើងហៅអញ្ចឹងក៏បានពីព្រោះបញ្ចទ្វារាវចនៈចិត្តនេះជាមនោធាតុហើយនឹងសម្បដិឆនៈចិត្ត2ដួងនេះជាមនោធាតុអញ្ចឹងនៃទី3នេះគឺមានមនោធាតុ3ដួងហើយនឹងឧបេក្ខាសន្តិរណចិត្ត2ដួងសរុបហ្នឹងហើយដល់យើងរៀនថ្នាក់លើតិចទៅគេលោកនិយាយសរុបហ្នឹងតែមានចេតសិក10ណានៃទី3ដល់តែនៃទី4គឺមានចេតសិក7គឺសព្វចិត្តសាធារណៈចេតសិក7អញ្ចឹងនៅក្នុងអហេតុកៈចិត្ត18ដួងនេះគឺមានចិត្ត10ដួងនៃទី4គឺមានទ្វិបញ្ចវិញ្ញាណចិត្ត10កាលណានិយាយអំពីពាក្យថាទ្វិគឺ2ហើយនឹងបញ្ចគឺ5អញ្ចឹង2គុណនឹង5គឺមានន័យថាទ្វិបញ្ចវិញ្ញាណមានន័យថាវិញ្ញាណចិត្តឬមួយក៏ចិត្ត10ដួងចិត្ត10ដួងចឹងទ្វិបញ្ចវិញ្ញាណចិត្ត10ដួងនេះគឺមានចក្ខុវិញ្ញាណចិត្ត2ដួងសតវិញ្ញាណចិត្ត2ដួងឃានវិញ្ញាណចិត្ត2ដួងជីវហាវិញ្ញាណចិត្ត2ដួងនិងកាយវិញ្ញាណចិត្ត2ដួងចិត្តទាំង10ដួងនេះក្នុងដួងនីមួយគឺមានចេតសិក7ប្រកបជាមួយហៅថាជាសព្វចិត្តសាធារណៈចេតសិក
គឺជាចេតសិកដែលកើតទូទៅគ្រប់ចិត្តទាំងអស់ហ្នឹងហើយអញ្ចឹងបូកសរុបមក4ន័យហ្នឹងគឺមាន18ដួងណាន័យទី1មាន1ដួងន័យទី2មាន2ដួងន័យទី1 1ន័យទី2មាន2ន័យទី3មាន5ហើយនិងន័យទី4មាន10សរុបមកអហេតុកៈចិត្តទាំង18ដួងបើចែកជាសង្ឃន័យនៃរូបរួមគឺមាន4ន័យអញ្ចឹងខ្ញុំយកតែប៉ុណ្្នឹងឯងថ្ងៃក្រោយសូមយើងចែកអសោបនៈចិត្ត30ដួងដោយន័យផ្សេងផ្សេងហើយអសោបនៈចិត្ត30នេះគឺមានអកុសលចិត្ត12ដួងហើយនឹងអហេតុកៈចិត្ត18ដួងហេតុអសោបនៈចិត្តមានន័យថាចិត្តដែលមិនមានសោបនៈចេតសិកប្រកបជាមួយនឹងយកតែប៉ុណ្្នឹងសិនយកតែសង្ឃៈនៃ4ន័យនឹងបានហើយបងប្អូនយើងមានអីឆ្ងល់ទេមេរៀននឹងរៀនរួចហើយមានអីឆ្ងល់ទេយកបន្តិចបានហើយ ជម្រាបសួរអ្នកគ្រូខ្ញុំសូមឆ្ងល់បន្តិចចា ខ្ញុំដូចនៅជាមិនតាន់ច្បាស់ត្រង់អាវចនៈកិច្ចនិងមនោទ្វារវចនៈកិច្ចខ្ញុំចេះច្រឡំអ្នកគ្រូចាយើងហៅថាមនោទ្វារាវចនកិច្ចក៏បានហៅអាវចនកិច្ចក៏បានសិនមិញខ្ញុំបានបញ្យល់នេះអហេតុកៈកិរិយាចិត្តដួងទី1នេះគឺធ្វើអាវចនកិច្ចយើងហៅអាវចនកិច្ចក៏បានយើងហៅថាជាបញ្ចទ្វារាវចនកិច្ចក៏បានអញ្ចឹងដល់អហេតុកៈកិរិយាចិត្តដួងទី2នេះវាធ្វើកិច្ច2គឺអាវចនកិច្ចហើយនឹងវោដ្ឋបនកិច្ចឬយើងមិនចង់ហៅអាវចនកិច្ចយើងហៅថាមនោទ្វារាវចនកិច្ចនិងវោដ្ឋបនកិច្ចអញ្ចឹងដល់ពេលយើងសរុបដួងទី1និងដួងទី2នេះមានកិច្ចតែ2ទេដោយបញ្ចទ្វារាវចនកិច្ចហើយនិងមនោទ្វារាវចនកិច្ចយើងរាប់យកតែមួយទេគឺអាវចនកិច្ចនេះឃើញអាវចនៈនេះដូចគ្នាចាពីរហ្នឹងយើងរាប់យកតែមួយទេគឺអាវចនកិច្ចហ្នឹងហើយអញ្ចឹងដួងទី1និងដួងទី2ដែលជាអហេតុកៈកិរិយាចិត្តនេះគឺធ្វើកិច្ច2គឺអាវចនកិច្ចនិងវោដ្ឋបនកិច្ចអញ្ចឹងបានមានសំណួរថាតើអាវចនកិច្ចគឺជាកិច្ចរបស់ចិត្តប៉ុន្មានដួងអញ្ចឹងចម្លើយអាវចនកិច្ចគឺជាកិច្ចរបស់ចិត្ត2ដួងគឺអហេតុកៈកិរិយាចិត្តដួងទី1មួយដួងហើយនិងអហេតុកៈកិរិយាចិត្តដួងទី2មួយដួងអញ្ចឹងបងចាប់បានទេខ្ញុំដូចមកបងមកគួងគាត់សួរខ្ញុំយកមិញខ្ញុំឆ្លើយអត់ចង់ចេញខ្ញុំអត់សូវយល់ដល់ទៅខ្ញុំឆ្លើយថាអាវចនកិច្ចហ្នឹងមានកិច្ច3មានកិច្ច3ខ្ញុំគិតថាមនោទ្វារាវចនៈហ្នឹងវាមានកិច្ច2ដល់ពេលអាវចនៈហ្នឹងកិច្ចមួយទៀតខ្ញុំឆ្លើយថាអញ្ចឹងទៅគាត់ថាខុសចាទៅពេលអ្នកគ្រូបញ្យល់មកដូចរឿងបានយល់បន្តិចហ្នឹងហើយចាំស្ដាប់តាមក្រោយទៀតអ្នកគ្រូអរគុណចាចាសធុកយើងកុំច្រឡំកិច្ចនឹងចិត្តចេះច្រឡំចិត្តខ្លះធ្វើកិច្ចមួយចិត្តខ្លះធ្វើកិច្ច2អញ្ចឹងហ្នឹងហើយអហេតុកៈកិរិយាចិត្តដួងទី1នេះគឺធ្វើកិច្ចតែមួយទេគឺអាវចនកិច្ចហ្នឹងហើយគឺអាវចនកិច្ចឬកិច្ចមួយហ្នឹងយើងហៅថាជាបញ្ចទ្វារាវចនកិច្ចក៏បានដល់ពេលអហេតុកៈកិរិយាចិត្តដួងទី2នេះធ្វើកិច្ច2គឺអាវចនកិច្ចហើយនិងវោដ្ឋបនកិច្ចអញ្ចឹងឬមួយក៏យើងហៅថាជាមនោទ្វារាវចនកិច្ចនិងវោដ្ឋបនកិច្ចអញ្ចឹងអាវចនកិច្ចនេះយើងវាកើតចេញពីចិត្ត2ដួងវាគឺជាកិច្ចរបស់ចិត្ត2ដួងហ្នឹងបើយើងនិយាយដាច់ដោយឡែកបើយើងនិយាយដាច់ដោយឡែកបើយើងសួរថាអាវចនកិច្ចជាកិច្ចរបស់ចិត្តប៉ុន្មានដួងអញ្ចឹងវាគឺជាកិច្ចរបស់ចិត្ត2ដួងប៉ុន្តែបើយើងសួរថាតើបញ្ចទ្វារាវចនកិច្ចជាកិច្ចរបស់ចិត្តប៉ុន្មានដួងដួងណាខ្លះអញ្ចឹងវាជាកិច្ចរបស់ចិត្តតែមួយដួងទេហ្នឹងហើយគឺអហេតុកៈកិរិយាចិត្តដួងទី1ហើយបើសួរថាតើមនោទ្វារាវចនកិច្ចជាកិច្ចរបស់ចិត្តប៉ុន្មានដួងក៏មានតែមួយដួងដែរគឺអហេតុកៈកិរិយាចិត្តដួងទី2នេះបើយើងសួរចាឲ្យលម្អិតអញ្ចឹងណាចាអរគុណអ្នកគ្រូចាអរគុណចាសាធុចាមានបងប្អូនណាឆ្ងល់អីទៀតទេសូមអញ្ជើញអ្នកលើកដៃឃើញអត់តន់តម្លាក់បងប្អូនលក្ខណៈអ្នកគ្រូខ្ញុំសូមសួរមួយអ្នកគ្រូនៅក្នុងអហេតុកៈ
កិរិយាចិត្តដួងទី3ហសិតបានហ្នឹងដឹងតែបរមត្ថទេណាគ្រូអត់ដឹងបញ្ញត្តិទេណាគ្រូដឹងអារម្មណ៍6 ចានឹងដឹងតែបរមត្ថទេមិនដឹងបញ្ញត្តិទេ ចា ហើយ សូម ប្រព្រឹ គោ ត្ត រព តាម អរ ទ្វា គុណ ទាំង 6 ដឹងអារម្មណ៍បានទាំង 6 ជំរាបសួរអ្នកគ្រូចាហើយប្រព្រឹត្តតាមទ្វា6ដែរហេតុអីក៏អត់ដឹងបញ្ញត្តិអ្នកគ្រូ ចាដោយតតិលំបនកិច្ចចឹងតតិលំបនកិច្ចប្រព្រឹត្តតាមទ្វាទាំង 6 តែមិនដឹងបញ្ញត្តិទេដូចគ្នា ចាអរគុណអ្នកគ្រូ ចាមានបងប្អូនណាឆ្ងល់ទៀតទេបងប្អូនលក្ខណៈឃើញលើកដៃហើយ ជំរាបសួរអ្នក ចា គ្រូ អ្នក អូ គ្រូ ន ជំរាបសួរអ្នកគ្រូខ្ញុំមានការជជែកគ្នាជាច្រើនអំពីសន្តានាពេលព្រឹកហ្នឹងអ្នកគ្រូនិយាយអំពីឧបេក្ខាសន្តិរណជាកុសលវិបាកហ្នឹងបងមុំគួងក៏សួរថាកើតបានប្រហែលភូមិហើយចឹងក៏មានការជជែកគ្នាច្រើនអ្នកខ្លះថាបាន2អ្នកខ្លះថាបាន6បាន7អញ្ចឹងណាអ្នកគ្រូសូម ភូមិ អ អី ធិប្ ភូ បាយ មិសត្វឬមួយភូមិអី ភូមិសត្វហ្នឹងអ្នកគ្រូ បើយើងនិយាយពីកិច្ចបើយើងនិយាយពីកិច្ចតតិលំបនកិច្ចគឺប្រព្រឹត្តបានតែភូមិ11ទេអញ្ចឹងកាមភូមិ11ប៉ុន្តែបើសន្តិរណកិច្ចអាចប្រព្រឹត្តទៅនៅក្នុងរូបភូមិដែរប៉ុន្តែមិនប្រព្រឹត្តទៅនៅក្នុងអរូបភូមិទេអញ្ចឹងយើងនិយាយកិច្ចហើយបើបដិសន្ធិកិច្ចពវាង្គកិច្ចដែលជាកុសលវិបាកអាហ្នឹងវាប្រព្រឹត្តទៅតែនៅក្នុងពួកកាមភូមិទេកាមភូមិ7អញ្ចឹងហ្នឹងហើយពីព្រោះបដិសន្ធិកិច្ចពវាង្គកិច្ចចតកិច្ចនោះគឺជាកិច្ចរបស់មនុស្សឬមួយក៏ទេវតាដែលខ្វះបុណ្យអញ្ចឹងមនុស្សគឺនៅក្នុងភូមិមនុស្សទេវតាគឺនៅយើងថា6ប៉ុន្តែមិនដល់6ផងគឺទេវតាចន្ទទាបអញ្ចឹងណា ចាអ្នកគ្រូហើយក៏ជែកគ្នាថាប្រទេវតាជាន់ទៀតមានចតុមហារាជការពួកខ្ញុំធ្លាប់អានសភៅរបស់លោកគ្រូគង់សមិទ្ធគាត់ថាបានកើតនៅបដិសន្ធិនៅឋានចតុមហារាជការអញ្ចឹងเราមានជែកថាបាន12ភូមិអ្នកខ្លះក៏ថាបាន7អញ្ចឹងណាអ្នកគ្រូវានៅមានជំ ចា រឿន យើងនិយាយ7ហ្នឹងដោយសារយើងអត់ដឹងថាកើតនៅភូមិណាប៉ុន្តែតាមធម្មតាពេលដែលលោកម្ចាស់គ្រូលោកបញ្យល់ថានៅក្នុងទេវតាដែលជាន់ក្រោមទេវតាជាន់លើទៅអត់អាចមានអកុសលវិបាកឲ្យបដិសន្ធិជាពិការកាយឬមួយក៏អីទេអញ្ចឹងណាអត់មានទេ ចាអ្នកគ្រូអញ្ចឹងសរុបទៅ2ក៏7អ្នកគ្រូ យើងចង់កាន់យក2ក៏បានថានៅក្នុងភូមិមនុស្សមួយហើយភូមិទេវតាជាន់ក្រោមមួយក៏បានយើងចង់កាន់អញ្ចឹងក៏បានអញ្ចឹង ចាអ្នកគ្រូអរគុណអ្នកគ្រូ តែសារទេវតាជាន់ក្រោមហ្នឹងវាខ្វះបុណ្យនិយាយទៅធ្វើបុណ្យដែរប៉ុន្តែបុណ្យហ្នឹងវាមិនគ្រប់ទឹកហើយឲ្យផលមកជាមហាកុសលដែរតែមហាកុសលឲ្យផលមកទៅជាអហេតុកៈកុសលវិបាកបដិសន្ធិមកពីការកោថ្លង់អីជាដើមឃើញទេ ចាអ្នកគ្រូ ហ្នឹងហើយហើយបងកំលឿនបងលើកដៃសូមអញ្ជើញបងមានអីឆ្ងល់ ចាជំរាបសួរអ្នកគ្រូតាំងពិតលើកដៃតាំងយូរហើយដាក់វាអត់ចុះចុចវាអត់ចាញ់អ្នកគ្រូឆ្ងល់ច្រើនណាស់ប៉ិនអីអ្នកគ្រូចាំស្ដាប់តាមคลิปក្រោយទៀតអ្នកគ្រូអត់អីអរគុណច្រើនអ្នកគ្រូ ឆ្ងល់ច្រើន ផងចាំតែស្ដាប់ អត់អីទេចាអញ្ចឹងអញ្ជើញបងទាវចម្រើនជំរាបសួរបង តែជំរាបសួរអ្នកគ្រូអ្នកគ្រូខ្ញុំនៅឆ្ងល់រឿងតតិលំបនៈដែលវាដឹងអារម្មណ៍6តែវាដឹងតែបរមត្ថអញ្ចឹងបានន័យថាអារម្មណ៍6ហ្នឹងដែលវាប្រព្រឹត្តតាមបញ្ចទ្វាបញ្ចទ្វាអារម្មណ៍5ហ្នឹងអ្នកគ្រូដល់ពេលខ្ញុំនៅអត់យល់អាកន្លែងអ្នកគ្រូ ចាចុះធម្មអារម្មណ៍យើងមានបរមត្ថទេធម្មអារម្មណ៍អង្គធម៌បានដល់អីខ្លះ អូចាធម្មអារម្មណ៍មានតែបរមត្ថមានតែបញ្ញត្តិ ចាអញ្ចឹងមโนទ្វាពេលវាដឹងធម្មអារម្មណ៍ដែលជាបរមត្ថហ្នឹងហើយឬមួយក៏បន្តអំពីបញ្ចទ្វាមកមិនទាន់បានคล้ายជាបញ្ញត្តិក៏នៅជាបរមត្ថដែរ នៅជាបរមត្ថអញ្ចឹងបាននៅក្នុងនេះដែលអហេតុកៈអហេតុកៈចិត្ត18ដួងហ្នឹងដឹងបរមត្ថ17ដួងអញ្ចឹងដកសោមនស្សសន្តិហ្នឹងនៅមួយដួងអញ្ចឹងខ្ញុំចេះអង្គុយគិតថាម៉េចបានទាលអត់ដឹងអារម្មណ៍
ជាបញ្ញត្តិព្រោះយើងធ្លាប់ថាបើវាធ្លាក់ដល់ផ្លូវទឹកចិត្តហ្នឹងវាដឹងជាបរមត្ថហើយ ចាដកមโนទ្វាររាយវចនៈចិត្តមកដួង ចាដោយសារអញ្ចឹងដោយសារមនោទ្វាររាយវចនៈចិត្តហ្នឹងវាដឹងទាំងបញ្ញត្តិដឹងទាំងបរមត្ថហ្នឹងដោយសារវាដឹងវាចូលមកមនោទ្វារហើយអ្នកគ្រូវាធ្វើកិច្ច និយាយ តាម ទៅ ម វា នោ ដឹង ទ្វា អា រ រម្មណ៍គ្រប់ទាំងអស់មโนទ្វាររាយវចនៈចិត្តដែលជាមโนទ្វាររាយវចនៈកិច្ចឯងកិច្ចហ្នឹងគឺវាកើតបានទាំងអស់និយាយទៅបញ្ញត្តិក៏វាកើតបរមត្ថក៏វាកើតចុះវានៅមុខមាត់ទ្វារហ្នឹងឯងនិយាយទៅអាណាចេញអាណាចូលវាដឹងវាអ្នកបើកទ្វារចិត្តហ្នឹងឯង តែប្រហែល អញ្ចឹង 17ចិត្តដួងទៀតហ្នឹងដឹងតែបញ្ញត្តិសត ដឹងតែបរមត្ថសុទ្ធ តែដឹងតែបរមត្ថសត ចា អញ្ចឹងនៅដល់ពេលខ្ញុំវានៅតែ ចាបរមត្ថហ្នឹងគឺបរមត្ថដែលតាមបញ្ចទ្វារយើងដឹងហើយប៉ុន្តែតាមមโนទ្វារធម្មអារម្មណ៍ក៏មានបរមត្ថដែរចិត្ត ចា ចេ អ ត ញ្ចឹ សិ ង ក ទៅយ រួ ល់ ច ទៅលើ ពៀនហ្នឹងក៏សុទ្ធតែបរមត្ថ ចាអញ្ចឹងទៅយើងយល់ទៅលើដល់ធម្មមាកន្លែងហ្នឹងធម្មអារម្មណ៍ហ្នឹងក៏វាមានបរមត្ថផងនិងបញ្ញត្តិផងអញ្ចឹងភ្លេចដល់ហើយហ្នឹងអ្នកគ្រូ ហ្នឹង តែ ហើយ វិញ ធម្មអារម្មណ៍អង្គធម៌បានដល់ចិត្តចេតសិករូប21ហើយនឹងនិព្វានហើយមានបញ្ញត្តិទៀត ចាហើយអ្នកគ្រូនៅខ្ញុំចង់នៅឲ្យអ្នកគ្រូពន្យល់ថាកន្លែងហសេតុបត្តិចិត្តហ្នឹងដឹងតែបរមត្ថហ្នឹងវាដឹងរបៀបម៉េចអ្នកគ្រូនៅ ចា អត់ ដឹង យល់ រូបសម្លេងក្លិនរសផលតពៈហើយនឹងដឹងធម្មអារម្មណ៍អីចឹងវាហួសវិស័យរបស់យើងប៉ុន្តែគ្រាន់ថាបើសិនជាប្រព្រឹត្តទៅតាមភ្នែកទៅឃើញរូបអីមួយដែលនៅដូចនៅសម័យព្រះដូចខ្ញុំនិយាយពីម្សិលមិញអញ្ចឹងដូចឃើញប្រែតអីចឹងណាហ្នឹងឃើញពណ៌ហ្នឹងពណ៌មិនល្អចម្លែកវាប្លែកអញ្ចឹងហ្នឹងហើយហើយ ចឹងបានន័យថា ត្រូវដាក់ចិត្ត ចិត្ត បង្អោនទៀតហ្នឹងហើយត្រូវមានវិរិយៈនៅក្នុងហ្នឹងបានអាចមើលបានអាច សា ដឹង បានចង់ឲ្យយល់ឲ្យន័យថាដឹងរបៀបម៉េចដែលដឹងជាបរមត្ថអញ្ចឹងណាគ្រូ ចាដឹង អញ្ ប ចឹង រមត្ថពួកយើងក៏មានដឹងជាបរមត្ថដែរប៉ុន្តែគ្រាន់ថាហសិតបត្តិចិត្តនេះមិនមែនជាចិត្តរបស់បុថុជនហើយក៏មិនមែនជាចិត្តរបស់អរិយបុគ្គលថ្នាក់ក្រោមដែរជាចិត្តរបស់ព្រះអរហន្តនឹងពួកយើងគណៈដែលយើងឃើញរូបហ្នឹងមិនបរមត្ថគ ចា ណៈបង ប៉ុន្តែ លឺ យើង សំឡេងហ្នឹងមិនបរមត្ថ ចាបរមត្ថ ណា តែវាមានបញ្ញត្តិនៅក្នុងហ្នឹងតែដល់ពេលចិត្តរបស់ព្រះអរហន្តអាកន្លែងមកដួងហ្នឹងដឹងតែបរមត្ថសត ចាវាដឹង តែ តែបរមត្ថប៉ុន្តែដល់ពេលធ្លាក់មកខាងក្រោមទៀតអាចចូលជាមហាកិរិយាចិត្តអីចឹងទៅអញ្ចឹងព្រោះមិនមែន ចា វិថីចិត្តមិនមែននៅតែនឹងតែមួយណាមโนទ្វារមកក្រឹកហ្នឹងមកក្រឹកមកផ្លេតហ្នឹងគឺផុតបាត់ហើយហើយចូលមโนទ្វារទៀតមកដល់មโนទ្វារខាងក្រោមមកវាទៅជាមហាកិរិយាចិត្តអាចជាបញ្ញត្តិអីចឹងទៅដឹងជាបញ្ញត្តិអីទៅដូចតែគ្នាទៅដូចតែបុថុជនយើងដែរហ្នឹងអញ្ចឹងបុថុជនយើងក៏មានដឹងបរមត្ថដែរប៉ុន្តែបន្ទាប់ពីបរមត្ថមកបញ្ញត្តិព្រះសម្មាសម្ពុទ្ធឬមួយក៏ព្រះអរហន្តទាំងឡាយក៏ដូចគ្នាដែរ ចាអញ្ចឹ ចឹ ង ង បាន មិន ន័យ មែនរ ថា ស់ មក នៅក្នុងបរមត្ថទេណាមិនមែនរស់នៅ ចា ក្នុង តែ បរ ខ្ញុំ មត្ថ ឃើញ ទាំងអស់ទេ ចាំន័យថាមកខណៈហ្នឹងមកគឺដឹងតែបរមត្ថទេដល់ពេលឡងមកទៀតទៅវាធ្លាក់មកបញ្ញត្តិដូចគ្នាដែរ ចាហ្នឹងហើយបន្តមកអាចជាបញ្ញត្តិទៅដឹងថានឹងប្រែតបាសកប្រែតបាសិកាអីចឹងណា បាទចាចិត្តរបស់ព្រះអរហន្តគឺពេលព្រះអង្គឃើញអីមួយមិនមែនឃើញដូចយើងទេឃើញដល់សភាវៈពិតអញ្ចឹងណាអញ្ចឹងឯអ្នកគ្រូ ចាបើឃើញដល់សភាវៈធម៌ពិតអាហ្នឹងគឺជាបរមត្ថ បរមត្ថចាអញ្ចឹ ប៉ុ ង ន្តែបើសិនជាចេញមកថាអ្នកនេះអ្នកនោះអីបញ្ញត្តិជារបស់ប្រើរបស់ប្រាស់ឬជាមនុស្សជារបស់អីផ្សេងវត្ថុអីផ្សេងហ្នឹងចូលដល់បញ្ញត្តិហើយ ចាដោយសារពេលខ្ញុំឆ្លើយអ្នកគ្រូឆ្លើយមកខ្ញុំថាដាក់មានបញ្ញត្តិផងមានបរមត្ថផងដោយសារខ្ញុំកាន់ទៅលើថាពេលប្រព្រឹត្តមកពីព្រោះហសេតុបត្តិចិត្តហ្នឹងវាប្រព្រឹត្តបានទាំងទ្វារទាំង6ហ្នឹងអញ្ចឹងកាលណាឆ្លងកាត់ទ្វារ5ហើយយកទ្វារ6ហ្នឹងវាចូលបញ្ញត្តិហើយអញ្ចឹងខ្ញុំឆ្លើយថាដឹងតែដឹងបញ្ញត្តិផងដឹងបរមត្ថផងអញ្ចឹងណាតែប៉ុណ្្នឹងក៏ជជែកគ្នាពិភាក្សារឿងហ្នឹងដែរ ចានឹងអត់អី ចា ទេ អញ្ចឹងច ពី ង់ ព្រោះឲ្យយល់ថា ពេលដែលធ្លាក់ចុះពីបញ្ចទ្វារមកចូលដល់មโนទ្វារអាហ្នឹងមโนទ្វារទី1មโนទ្វារទី2គឺនៅដឹងជាបរមត្ថនៅឡើយអញ្ចឹងអត់តន់ចូលជាបញ្ញត្តិទេចាអ្នកគ្រូចាអរគុណច្រើនអ្នកគ្រូ ចាសាធុចាមានបងប្អូនយើងមានអីឆ្ងល់ទៀតទេយើងនៅម៉ោងតិចទៀតហ្នឹងហើយពិភាក្សាគ្នាទៅអាចចេះច្រើនអាទិត្យក្រោយប្រហែលជាខ្ញុំអត់បានចូលបង្រៀនទេបើសិនជាបងប្អូនយើងចង់ពិភាក្សាគ្នាអានឹងអាចពិភាក្សាទៅបើសិនជាអត់ចង់ពិភាក្សាគ្នាទេក៏
បិទទៅពីព្រោះយើងមានពិភាក្សាពេលព្រឹកហើយមែនទេអូនវិសាលមានមកគុំ អ្នកគ្រូជាប់រវល់អីអ្នកគ្រូ ចាអ្នកគ្រូអត់បានចូលម៉ោង ចា ណា ខ្ញុំរវល់ខ្ញុំទៅរត់ផ្សេងទៅលេងរត់ផ្សេង ចា ហ្នឹង មកក៏អូនវិសាលទៅលោកមានអ្នកចូលភាសាអូនអី ចាអត់អីទេចាំយើង បងប្អូនយើងពិភាក្សាគ្នាទៅបើចង់ចូលក៏បើកទៅណាអូនវិសាល ចាអ្នកគ្រូ ហ្នឹងយើងរៀនបានច្រើនហើយអញ្ចឹងមេរៀនយើងមាន អ្នកគ្រូ ច្រើន អត់ទៅក្រោយអ្នកគ្រូ ចាអាទិត្យក្រោយថ្ងៃច័ន្ទថ្ងៃអង្គារ ឯងទៅរត់ណាអ្នកគ្រូអូន ទៅស៊ីដនីបងទៅឯង អូយទៅណាកូនទៅខែមួយទៅ Brisbane ទៅអីអត់បានទៅហងបាក់ជើងអញ្ចឹងឆ្លើយខុសដែរនឹងវាព្រោះអីគេមិញបងអូនចម្រើនគាត់សួរបងតាមមុននឹងរកសួរនឹងហាក់សេតបាតចិត្តដែរហ្នឹងដំបងគិតឃើញថាជាបរមត្តហើយគិតណាដូចជាក៏ប៉ុន្តែដល់នឹកឃើញមួយទៀតវាមកពីតាក់នឹងដាក់ដឹងអារម្មណ៍6ហ៎អញ្ចឹងដាក់បញ្ញត្តិគេថាចាក់ខ្សែ ខ្ញុំអញ្ចឹងដែរអ្នកគ្រូខ្ញុំ ចា ដាក់ដឹងអារម្មណ៍ ចាមក បញ្ ពី ហា តាក់ បរម ហើ ត្ត យ ធ ការ ម៌ តាមមโนទ្វារដែរនោះការតាមមโนទ្វារដែរតែគិតអញ្ចេះបងគិតឃើញហើយអ្នកគ្រូអូនបងគិតឃើញថាវាមិនតាន់ដល់មកជាបញ្ញត្តិទេវានៅធ្លាក់មโนទ្វារនៅមកគណៈពីគណៈចិត្តដំបងអត់តាន់ដល់បញ្ញត្តិទេណាប៉ុន្តែចិត្តមួយទៀតហេប្រហែលដល់ហើយធ្លាក់ដល់មโนទ្វារតែវាដល់មโนទ្វារយើងអាចដឹងជាបញ្ញត្តិទៅអញ្ចឹងដាក់បញ្ញត្តិផ្លែត ចាហ្នឹងឯងដូចមេរៀនរបស់យើងរៀនអំពីករណាមុទិតា ចា ករណាមុទិតាអារម្មណ៍របស់វាគឺបញ្ញត្តិទេប៉ុន្តែតួខ្លួនវាគឺបរមត្តអញ្ចឹងពេលណាវាកើតហ្នឹងវាអត់កើតនៅក្នុងបញ្ចទ្វារទេករណាមុទិតាហ្នឹងហើយក៏អត់កើតនៅមโนទ្វារដែលដឹងនៅបរមត្តដែរវាកើតតែនៅក្នុងមโนទ្វារដែលដឹងនៅបញ្ញត្តិទេ ចាចាហើយដល់ពេលមើលខ្សែវិថីចិត្តនឹងទៀតអ្នកគ្រូអូនដល់មើលខ្សែវិថីចិត្តនឹងដែរតាមើលទៅជាក់តំណាក់នឹងនៅក្នុងបរិមាត្រសុទ្ធតាប៉ុន្តែហេតុអីបានទាញមកអីនៅតាក់នៅក្នុងអារម្មណ៍6ដឹងអារម្មណ៍6 ផ្លេចមើលអង្គធម៌មេរមអីដាក់ផ្លែតទៅហ្នឹងអរគុណបងប្អូនយើងក៏សួរកន្លែងហ្នឹងដែរឥឡូវបងសុំកាយចម្លើយទី10ហ្នឹងឯង ចាហ្នឹងអត់អីបង ខុស ហើយ ហើយ ដោយ យើង វិ ត្រូវ រ តែ តិ កាយ 3ក៏ដូចគ្នាដែរហ្នឹងហើយវិរតិ3គឺដឹងតែបរមត្តធម៌សុទ្ធចិត្តសឹកហ្នឹង ចាចា អញ្ចឹងនៅពេលណាដែលចិត្តហ្នឹងវាធ្លាក់មកដល់កន្លែងមโนទ្វារដែលជាបញ្ញត្តិអត់មានវិរតិទៀតទេវិរតិអត់មានកើតទៀតទេ ព្រោះ អ បញ្ ញ្ចឹង ញត្តិ អញ្ចឹងខ្ញុំសូមឲ្យអ្នកគ្រូជួយបញ្យល់កន្លែងហសិតបាតចិត្តតាមវិធីចិត្តហ្នឹងបន្តិចមកអ្នកគ្រូដែ ចា ល វិធីចិត្តដែលវាអត់មានបរមត្តវាអត់មានអត់ដឹងនៅបញ្ញត្តិនិយាយទៅវានៅអាចនៅមโนទ្វារត្រឹមមโนទ្វារទី1និងមโนទ្វារទី2អញ្ចឹងដែលវាអត់ទាន់ដឹងវាអត់ទាន់ប្រមូលទិន្នន័យមកឲ្យคล้ายទៅជាបញ្ញត្តិបានអញ្ចឹងយើងឧទាហរណ៍ដូចខ្ញុំឧទាហរណ៍កាលមុនដូចយើងនឹកឃើញទៅដល់រឿងអីមួយអញ្ចឹងកាលណាយើងនឹកឃើញទៅដល់រឿងអីមួយយើងមិនទាន់ដឹងថានឹងឈ្មោះអីទេយើងត្រូវគិតឃើញអំពីរូបភាពនៃរបស់នឹងសិនមិនអញ្ចឹងទេអញ្ចឹងអាគណៈដែលយើងគិតឃើញទៅដល់រូបភាពនៃរបស់អីមួយហ្នឹងគឺជារូបភាពហ្នឹងឯងអញ្ចឹងវាមិនមែនជារបស់នេះរបស់នោះទេវាមិនទាន់ចូលដល់របស់នេះរបស់នោះទេវានៅជាបរមត្តនៅឡើយវាតើតែយើងផ្សំផ្គុំថារបស់នឹងវាមិនមកបានវាចេញមកថាអានេះជារបស់នេះរបស់នោះអញ្ចឹងណាខឹងអ្នកនេះខឹងអ្នកនោះកូនខ្ញុំកូនគេម៉ែខ្ញុំម៉ែគេលួយខ្ញុំលួយគេទ្រព្យខ្ញុំទ្រព្យគេអីចឹងណាតាមក៏ពិតអាមុនដំបូងហ្នឹងគឺអត់ទាន់មានដល់ទ្រព្យខ្ញុំទេវាអត់ទាន់ទេចឹងណាចាប់បានទេបង ចាប៉ុន្តែដល់ពេលយូរមកហ្នឹងវាអត់អាចដល់យូរមកហ្នឹងក៏នៅវាជាបញ្ញត្តិហើយប៉ុន្តែដល់ពេលយើងនិយាយថាហសិតបាតចិត្តហ្នឹងគឺជាតបរមត្តសុទ្ធទេអញ្ចឹង ចាដឹងតែបរមត្តសុទ្ធប៉ុន្តែបន្ទាប់ពីក្រោយមកបញ្ញត្តិមានមែនប៉ុន្តែវាអត់មានអហសិតបាតនឹងទេវាទៅជាមហាកិរិយាចិត្តអីអញ្ចឹងទៅអញ្ចឹង ចា ដូចយើងដូចខ្ញុំឧទាហរណ៍ពីរឿងយើងនឹកឃើញទៅដល់អីមួយអញ្ចឹងកាលណាយើងនឹកឃើញទៅដល់ទីកន្លែងមួយគឺយើងមានរូបភាពនៅក្នុងខួរក្បាលយើងឯងមែនទេអញ្ចឹងអារូបភាពដំបូងដែលកើតឡើងហ្នឹងគឺជាបរមត្តធម៌អញ្ចឹងអាចិត្តហ្នឹងវាដឹងនៅបរមត្តធម៌បន្ទាប់មកក្រោយមកបានយើងដឹងថាអូអានេះព្រំពេញក៏ជាប់ជំពាក់ជាមួយនឹងរូបភាពហ្នឹងអ
ចឹងលោភៈមូលចិត្តដែលកើតពីមុនមកដែលជាប់ជំពាក់ដែរប៉ុន្តែវាមានបរមត្ថធម៌ជាអារម្មណ៍ប៉ុន្តែដល់ពេលចូលដល់បញ្ញត្តិមកដឹងថាភ្នំពេញហ្នឹងវាធ្លាប់ស្គាល់ធ្លាប់បានសុបាយធ្លាប់អីអញ្ចឹងទៅក៏កើតនៅចិត្តជាប់ជំពាក់អញ្ចឹងចិត្តជំពាក់ដែលកើតក្រោយហ្នឹងគឺមានបញ្ញត្តិជាអារម្មណ៍គឺមានភ្នំពេញទីក្រុងភ្នំពេញហ្នឹងជាអារម្មណ៍ ចាយល់ហើយអ្នកគ្ ព្រោះ រូ អា ព្រោះ ហ្នឹងវា អី តកតងនឹងវិថីចិត្តហ្នឹងណាគ្រូ ចាវិថី ដំបូង ចិត្តវាមិនមែនកើតតែមួយណាវាកើតច្រើនវាត្រូវប្រមូលទិន្នន័យច្រើនណាហើយដែលយើងអាចនិយាយគ្នាបានឬមួយក៏យើងអាចចាំរឿងអ្វីមួយបានហ្នឹងគឺដោយសារការអន្សំរបស់យើងឯងអញ្ចឹងយើងអន្សំយើងស្គាល់អានេះយើងស្គាល់អានោះឃើញសញ្ញាចេតសិកជាសញ្ញាខណ្ឌមួយគឺចងចាំនៅរឿងរ៉ាវថាអានេះជាស្អីអានេះជាស្អីអីអញ្ចឹងណាហ្នឹងហើយចាំបើបត្តការចងចាំមួយមានស្អីមានដឹងថានឹងជាស្អីប្តីក៏មិនដឹងថាយ៉ាងម៉េចផងដូចអ្នកចាស់ចាស់អញ្ចឹងគាត់ប្តីគាត់ស្លាប់ហ្នឹងគាត់ភ្លេចថាប្តីគាត់ទៀតហើយហ្នឹងហើយគាត់អត់ដឹងថាប្តីគាត់ស្លាប់ផងគាត់នៅមួយគ្នានៅទៅគាត់ភ្លេចដល់ពេលប្តីគាត់ស្លាប់គេអត់ប្រាប់គាត់អញ្ចឹងក៏អត់ដឹងទេអញ្ចឹងយូរទៅគាត់នឹកឃើញគាត់សួររោម្ដងទៅអញ្ចឹងហ្នឹងហើយចឹងមានអីទៀតទេ សូមឱកាសសួរអ្នកគ្រូបន្តិចឧទាហរណ៍ពីបរមត្ថហើយនឹងបញ្ញត្តិខ្ញុំសូមឧទាហរណ៍ថាជាបរមត្ថឧទាហរណ៍ថាថ្ងៃមុនខ្ញុំបានជជែកគ្នាពីរឿងថាអារម្មណ៍ជាបរមត្ថ សំទោសអ្នកគ្រូអញ្ចឹងពេលដែលយើងវែងហ្នឹងយើងអាចថាជាបញ្ញត្តិ យើងអាចថាជាបញ្ញត្តិក៏មានបរមត្ថក៏មានដែរពីព្រោះវិថីចិត្តវាមិនមែនមានតែបញ្ញត្តិទេមុននឹងមកដល់បញ្ញត្តិគឺត្រូវមានបរមត្ថសិនបើមិនអញ្ចឹងមិនបានប្រមូលទិន្នន័យថាជាអីទោះបីជាអ្នកនឹងភ្លេចភ្លាំងក៏ដោយអញ្ចឹង ចាអ្នកគ្រូ ហ្នឹងហើយ ខ្ញុំនៅ គាត់ គិត គ្រាន់ ថា តែថាมันអាចនិយាយចេញថាហ្នឹងរបស់អីប៉ុន្តែគាត់ដឹងហើយថាហ្នឹងគឺអាហ្នឹងឯងតែគាត់មិនភ្លេចគាត់វាមានសញ្ញាគាត់វារលត់អញ្ចឹង ចាចា ហ្នឹងហើយ ជន ឥឡូវ ជន អ្នកបង្វែងនឹងយើងក៏ដូចតែគ្នាពេលខ្លះយើងបង្វែងដែរនោះយើង ចា ថាយក យើង អានេះ វែង ទៅវាភ្លេចនោះអញ្ចឹង ចា ឋានៈដែលយើងថាអត់ទៅរោទៅយកកំបិតមកចិត្តបន្លែសិនហ្នឹងហើយអញ្ចឹងឋានៈដែលយើងមានកំបិតនឹងជាអារម្មណ៍នឹងជាបញ្ញត្តិហ្នឹងឯងដល់ទៅដល់ភ្លេចទៅភ្លេចអាកំបិតហ្នឹងទៅឃើញទៅដឹងរឿងអីផ្សេងទៅចិត្តហ្នឹងវាឧត្តចៈវាទាញទៅដឹងអីផ្សេងអញ្ចឹងទៅហ្នឹង ចាអ្នកគ្រូ មិនដឹងអាកំបិតហ្នឹងមែនតែវាទៅដឹងរឿងអីផ្សេងអញ្ចឹងណា ចាចា ចាស់ អរ ចា គុ ស់ ណ វែងភាគច្រើនគឺគាត់ត្រឡប់មកខាងក្រោយវិញអ្វីដែលគាត់ចងចាំពីក្មេងណាហៅថាអ្វីវាដិតពីក្មេងៗមកគឺគាត់ចាំអាហ្នឹងឯងអញ្ចឹងភាគច្រើនចាស់ចាស់ដែលវែងអាយុ80 90អីហ្នឹងគឺឲ្យគេភាគច្រើនគេឲ្យគាត់3កូនងាតុក្កតានោះឬមួយក៏លេងបន្លប់បន្លោអីអញ្ចឹងទៅឃើញទេគាត់ត្រឡប់មកខាងក្រោយដូចដែលកាលគាត់នៅពីក្មេងអញ្ចឹង ហ្នឹង អាហ្នឹងបានន័យថាត្រឡប់ទៅអតីតកាលវិញអ្នកគ្រូមានអតី ចា ត អ្វីដែលដិតពីមុនគាត់ចាំតែហ្នឹងឯង ចា ចាំនិយាយ ចា ចឹងគាត់ចាំតែហ្នឹងហើយគាត់ចូលចិត្តណាពួកចាស់ចាស់ហ្នឹងឲ្យគាត់3កូនងា3អីហ្នឹងគឺគាត់ចូលចិត្តណា អាហ្នឹងយើងអាចហៅថាជាអារម្មណ៍អតីតបានហើយណាគ្រូការគាត់ អ ដឹង តី ហ្នឹង តាអារម្មណ៍ក៏មានណាបច្ចុប្បន្នអារម្មណ៍ក៏មានអនាគតាអារម្មណ៍ក៏មានចឹងហើយទាំងអតីតាអារម្មណ៍ទាំងបច្ចុប្បន្នអារម្មណ៍ទាំងអនាគតាអារម្មណ៍ហ្នឹងគឺសុទ្ធតែជាបរមត្ថទាំងអស់អត់មានបញ្ញត្តិទេសុទ្ធតែជាចិត្តចេតសិករូបចឹងអត់មានបញ្ញត្តិទេនៅបរិច្ឆេទទី សូម 3បានលម្អិត អត់ទាន់បាន សូម រៀនហ្នឹង ជាប់កន្លែងអូនសុកហេងមិញតិចបងអ្នកគ្រូដូចជា ចា ពេលយើងដើរទៅយករបស់អីមួយចឹងពីត្រឹមដូចថា2-3 ម៉ែត្រសោះហ្នឹងដល់ទៅដល់ភ្លេចឈឹងនឹកអត់ឃើញទេមិនដឹងជាស្អីទេទៅឈរនឹកមួយសបកអាហ្នឹងជាចិត្តអីវិញទេអ្នកគ្រូ អា ខ្ញុំ ហ្នឹងឧ ញ ត្ត យ ចៈ ណា ឧត្តចៈទាញតែគណៈដែលយើងភ្លេចហ្នឹងជួនកាលឧត្តចៈវាទាញឲ្យយើងទៅគិតរឿងអីផ្សេងអាគិតរឿងអីផ្សេងហ្នឹងគឺនៅក្នុងធម៌លោកថាវាអត់មានសតិគឺពួកអកុសលចិត្តហ្នឹងឯងជួនកាលទោសៈមូលចិត្តទៅជួនកាលលោភៈមូលចិត្តទៅអញ្ចឹង ចា ទាញ វាញ ឧត្ត យ ចៈ ពេក ហ្នឹងវាទាញ ភ្លេចភ្លាំងរហូតមកចាអាមពីគ្នាហ្នឹងនឹកអត់ឃើញភ្លាម
ហ្នឹង ហ្នឹង អា អ ហ្នឹង ញ្ចឹង វា បានឲ្យលោក ចាក់ ឲ្យយើងរស់នៅក្នុងសតិឲ្យយើងមានសតិនៅគ្រប់ខណៈនិយាយទៅបងប្អូនយើងបើសិនជាយើងរៀនតែត្រឹមចិត្តចេតសិករូបនឹងឲ្យតែបានយល់ខ្លះឬមួយក៏យល់រៀងច្រើនតិចរៀនសតិប្បដ្ឋានទៅធ្វើឲ្យវាជួយឲ្យសតិយើងនឹងកាន់តែរលឹកដឹងកាលណាបើយើងអត់រៀនសតិប្បដ្ឋានទេយើងរៀនតែប៉ុណ្ណឹងវាអត់មានអីជាតួរលឹកអញ្ចឹងពេលរៀនសតិប្បដ្ឋានទៅយើងកាន់តែថាមេរៀនហ្នឹងវាយ៉ាងម៉េចរួចហើយយើងយកមកអនុវត្តមកបានភ្លាមតែបើអត់រៀនទេអត់បានអីអនុវត្តទេអញ្ចឹងខ្ញុំមានខ្លួនឯងជាគំរូបើសិនជាខ្ញុំចេះតែប៉ុណ្្នឹងហើយខ្ញុំអត់រៀនសតិប្បដ្ឋានក៏វាដេកលក់ណាពុទ្ធជនយើងជាជនដេកលក់ដល់ពេលបានរៀនទៅវាដូចជាឆ្កឹះយើងបន្តិចមករំលឹកមេរៀនមកវាយកមកគិតយកមកពិចារណាទៅវាចេះតែឃើញអញ្ចឹងណា តាមមែនតើអ្នកគ្រូដូចរាប់ផឹកវាជែកគ្នាវិភាសាគ្នាទៅចឹងកើតអត់ដឹងអញ្ចឹងយកមកនិយាយទៅបានដឹងទៅពីមេរៀនរំលឹក ចាហើយតើខានរំលឹកខានចូលរៀនតែ10ថ្ងៃកន្លះខែអីហ្នឹងខ្លាចថ្នាក់ហ្នឹងឯងខ្លាចថ្នាក់អត់ចេះដល់អត់ចេះរហូតហ្នឹងឯង គ្រូចិត្តដូចអ្នកបងអីបងសុកសាននិយាយមិញហ្នឹងវាជាឧត្តចៈធ្វើរវាយហ្នឹងអាហ្នឹងវាភ្លេចភ្លាំងហ្នឹងវាជាបញ្ញានេះជាសញ្ញានេះគ្រូណា ចាសញ្ញាក៏តួវាភ្លេចភ្លាំងដែរប៉ុន្តែចង់និយាយក្នុងពេលហ្នឹងគឺមានឧត្តចៈវាទាញវាអត់ឲ្យយើងដិតទៅក្នុងអារម្មណ៍តែមួយទេអញ្ចឹងវាទាញយើងមកវឹងមករួចហើយមកខណៈទាញហ្នឹងគឺតួឧត្តចៈតែដល់ទៅពេលយើងគិតទៅឃើញរឿងអីផ្សេងអាហ្នឹងតួចិត្តផ្សេងអាចជាទោសមូលចិត្តឬលោភៈមូលចិត្តជាប់ជំពាក់ទៅរឿងអីផ្សេងឬមួយក៏អណ្តែតដងទៅដល់ណាដល់នេះទៅវាអន់ចិត្តទៅចិត្តឬមួយក៏កាត់កុកកចៈអីជាដើមអញ្ចឹងណាតែលក្ខណៈទាញមកវឹងហ្នឹងគឺតួឧត្តចៈតួឧត្តចៈហ្នឹងតួឧត្តចៈអត់មានអំណាចឲ្យចិត្តយើងហ្នឹងលោភលន់ឬមួយក៏ឲ្យចិត្តយើងនឹងតោសៈទេប៉ុន្តែវាជាបច្ច័យឲ្យលោភៈមូលចិត្តកើតឬមួយក៏តោសៈមូលចិត្តកើតបន្ទាប់ពីដែលវាទាញទៅនោះប៉ុន្តែអាការចាំឬចាំហ្នឹងអាហ្នឹងវាជាសញ្ញាចេតសិកឯព្រោះនៅក្នុងឧត្តចៈហ្នឹងវាមានសញ្ញានៅក្នុងហ្នឹងដែរនៅក្នុងចិត្តចាសញ្ញាចេតសិកជាសព្វចិត្តសាធារណៈចេតសិកវាកើតគ្រប់ចិត្តទាំងអស់អញ្ចឹងយើងទាំងអស់គ្នាហ្នឹងបើអត់តែសញ្ញាមួយគឺអត់កើតទេបើយើងចាំសូម្បីតែមុខខ្លួនឯងក៏ចាំមុខខ្លួនឯងតែមុខខ្លួនឯងមិនចេះចាំទោះបីជាពេលភ្លេចភ្លាំងដូចខ្ញុំនិយាយចាស់ហ្នឹងក៏គាត់នៅមានសញ្ញាដែរចាហ្នឹងគាត់នៅស្គាល់ឈ្មោះគាត់តើពេលយើងហៅឈ្មោះអីគាត់នៅស្គាល់ឈ្មោះគាត់តែគាត់សញ្ញាគាត់វាខ្សោយចាតែពេលយើងចាស់តិចសញ្ញាយើងវាអត់សូវដិតដោយសារយើងរស់នៅក្រៅពីសតិបើយើងរស់នៅក្នុងសតិទៅវាអត់អីទេអញ្ចឹងដិតមកវិញតែមិនងាយទេតទៅដូចខ្ញុំនិយាយអញ្ចឹងរៀនចិត្តចេតសិករូបនឹងឲ្យរៀនច្បាស់តិចទៅហើយរួចហើយរៀនសតិប្បដ្ឋានដល់រៀនសតិប្បដ្ឋានទៅជួយឆ្កឹះយើងបន្តិចឲ្យយើងគិតពិចារណាអំពីធម៌ហ្នឹងតែកាលណាអត់រៀនទេអត់មានអីឆ្កឹះទេអត់មានតួឆ្កឹះអត់មានតួរលឹកទេអញ្ចឹងយើងត្រូវមានតួឆ្កឹះតួរលឹកដូចយើងរាល់ថ្ងៃហ្នឹងបើសិនជាយើងខានស្ដាប់ធម៌តាមមួយផ្លេតហើយយើងទៅសេពគប់ជាមួយនឹងអ្នកដែលជាបាបប្រមិតហ្នឹងហើយយូរទៅទាញយើងទាញចាជួនកាលអញ្ចឹងមែនជួនកាលមកថាយើងជួបអ្នកណាមួយដែលគាត់និយាយសម្ភបលបៈហ្នឹងគឺថាយើងមកវឹងទៅមួយគេមួយឯងដែរណាគ្រូយើងអត់មានអសតិដឹងអញ្ចឹងណាហ្នឹងត្រូវអញ្ចឹងបានត្រូវការមានអ្នកឆ្កឹះមានគេហៅជនដែលនៅខាងក្រៅមែនប៉ុន្តែជាអ្នកដែលជួយបញ្យល់ជួយណែនាំខ្ញុំយកលោកម្ចាស់គ្រូសានតិជាឬលោកគ្រូសានតិជានឹងជាតួឆ្កឹះតែកាលណារៀនភ្លេចខ្លួនខ្ញុំស្ដាប់មកទៅវាដូចថាវាជួយដាស់យើងមកវិញឲ្យយើងចេះគិតពិចារណាមកវិញអញ្ចឹងចាអ្នកគ្រូខ្ញុំស្ដាប់លោកគ្រូរហូតដែរហ្នឹងមានអត់តែមានពេលស្ដាប់ដែរហ្នឹងតែខានស្ដាប់ហ្នឹងវាក្រាបទៅវិញអកុសលហ្នឹងវារើមកវិញអ្នកគ្រូសូមចេញមុនចូលអ្នកគ្រូចាសូមជើញអញ្ចឹងយើងដូចជាមានតែប៉ុណ្្នឹងឯងហើយថ្ងៃសុក្រគឺចេតសិកនៅដដែលទេតែទឹកក្រោយលឿនមិញមានអីអ្នកគ្រូបងកំលឿនមានអីចាជំរាបសួរអ្នកគ្រូម្ដងទៀតនិងជំរាបសួរធម្មញាតិទាំងអស់គ្នាខ្ញុំចង់
ឆ្លេចសួរឡើងគ្រូឡើងថាអារម្មណ៍ជាបរមត្តហើយនឹងជាបញ្ញត្តិឧទាហរណ៍ថាខ្ញុំកំពុងតែដេកលក់អញ្ចឹងណាអ្នកគ្រូខ្ញុំដេកលក់អាហ្នឹងវាឧទាហរណ៍ពិតមែនហ្មងដេកលក់ភ្លឹបអញ្ចឹងទៅក្មេងៗមកហើយលឺសូរសំឡេងហៅអត់តាន់ដឹងច្បាស់ថាគេហៅមិនហៅបើលឺសូរសំឡេងមិនដឹងថាសំឡេងអីទេហើយដល់ពេលក្រោយមកគណៈចិត្តក្រោយមកទៀតក៏ដឹងសំឡេងថាយាយទិញអានេះទិញអានោះចឹងណាអ្នកគ្រូអាពេលកំពុងលឺដំបូងហ្នឹងអាហ្នឹងជាបរមត្តឬក៏វាជាសញ្ញាអ្នកគ្រូហើយក៏ចុងក្រោយដែលដឹងថាយាយខ្ញុំទិញទឹកកកអីចឹងទៅក៏អាហ្នឹងជាបញ្ញត្តិឬក៏មិនអ្នកគ្រូកន្លែងហ្នឹងអ្នកគ្រូជួយបញ្យល់តិចមកខ្ញុំចង់ដឹងឡើងហ្នឹងតិចចាគ្រប់សំឡេងទាំងអស់គឺសុទ្ធតែជាបរមត្តសំឡេងអីក៏ដោយប៉ុន្តែដល់ពេលយើងយកមកគិតថានឹងសំឡេងក្មេងឬមួយសំឡេងគេអ្នកទិញអាហ្នឹងគឺចូលដល់បញ្ញត្តិចាហ្នឹងហើយនឹងមួយទៀតចាស់អ្នកគ្រូសុំឱកាសបន្តិចទៀតឧទាហរណ៍ថាខ្ញុំដេកលក់អញ្ចឹងពេលយើងដូចវែងអញ្ចឹងអ្នកគ្រូដល់ពេលដេកលក់ទៅវាបើកភ្នែកឡើងអត់ដឹងថាទ្វារនៅខាងណាទេវារៀងដូចស្ទង់អញ្ចឹងអាពេលយើងដឹងអាស្ទង់ហ្នឹងអាហ្នឹងវាជាអាហ្នឹងវាជាយើងឃើញស្ទង់អត់តាន់ដឹងថាទ្វារខាងណាទេអាហ្នឹងវាជាបរមត្តឬក៏យ៉ាងម៉េចហើយនៅពេលដែលយើងដឹងថាអូទ្វារខាងនេះទ្វារអាហ្នឹងវាជាបញ្ញត្តិឬមិនដែរអ្នកគ្រូឡើងតែហ្នឹងអាចជាបរមត្តអាចជាបញ្ញត្តិអញ្ចឹងប៉ុន្តែគ្រាន់តែថាពេលហ្នឹងយើងអត់ទាន់មានស្មារតីយើងនិយាយថាមានស្មារតីមានតួសតិវាអត់ទាន់កម្លាំងកំហែងវាអត់ទាន់ដើរមកស្រួលល្អអញ្ចឹងចិត្តរបស់យើងហ្នឹងគឺវាទៅតាមហ្នឹងហើយវាខ្សោយតាមហ្នឹងដូចអាគុយអស់ថ្មអាគុយអស់ភ្លើងអញ្ចឹងមិនថាអាគុយហ្នឹងវាអស់លលីងទេវានៅដែរប៉ុន្តែវាអត់អាចធ្វើឲ្យពន្លឺហ្នឹងភ្លឺខ្លាំងអញ្ចឹងវាឲ្យពន្លឺហ្នឹងបានភ្លឺខ្សោយអញ្ចឹងអាចជាបរមត្តអាចជាបញ្ញត្តិដោយតែវិធីចិត្តរបស់យើងធម្មតាហ្នឹងឯងប៉ុន្តែគ្រាន់តែយើងអត់ដឹងអញ្ចឹងចាយើងអត់ដឹងថាយើងកំពុងតែធ្វើអីគិតអីវានៅមើលហ្នឹងចាខ្ញុំចេះតែយកកន្លែងអ្នកគ្រូបញ្យល់ពីរឿងដូចថាអាវណ្ណៈរូបដែលនៅក្នុងបាតសមុទ្រនឹងយើងមើលឃើញជាដុំថ្មអីវាអត់តាន់ដឹងថាជាដុំថ្មជាដុំអីទេយើងគ្រាន់តែស្ទង់ថាហ្នឹងជាបរមត្តដល់ពេលយើងលើកវាចេញមកខាងក្រៅយើងដឹងឃើញច្បាស់ថាថ្មនេះពណ៌នេះពណ៌នោះអីចឹងទៅអាហ្នឹងវាជាបញ្ញត្តិអាហ្នឹងខ្ញុំចង់ឧទាហរណ៍ឡើងហ្នឹងអ្នកគ្រូដើម្បីខ្ញុំពិចារណាចាស់ប៉ុណ្ណឹងចោះអ្នកគ្រូខ្ញុំអរគុណច្រើនអ្នកគ្រូចាសាធុនឹងរៀនតបរមត្តឲ្យតែដឹងអស់ទៅអ្វីដែលមិនមែនជាបរមត្តគឺបញ្ញត្តិឬមួយក៏យើងយល់ពីបញ្ញត្តិអ្វីដែលមិនមែនជាបញ្ញត្តិគឺសុទ្ធតែជាបរមត្តទាំងអស់អញ្ចឹងហើយបរមត្តគឺអត់មានអីក្រៅពីចិត្តចេតសិករូបទេបើថានិព្វានយើងមិនដឹងក៏អត់ទៅនៅក្នុងខ្លួនរបស់យើងទាំងអស់ហ្នឹងគឺសុទ្ធតែបរមត្តធម៌ទាំងអស់ចាគ្រូប៉ុន្តែគ្រាន់តែថាយើងដាក់ឈ្មោះឲ្យណាយើងថានិស័កចូលដល់បញ្ញត្តិបាត់ហើយតែធម្មជាតិរបស់សក់ហ្នឹងគឺអីគឺជាបតវ័យវាមានបតវ័យនៅក្នុងនឹងរឹងហើយនឹងមហាពុទ្ធរូបហើយនឹងអបាតិរូបផ្សេងទៀតអញ្ចឹងបើយើងស្ទាបមើលទៅយើងដឹងថារឹងធម្មជាតិរឹងហ្នឹងគឺបតវ័យមិនមែនសក់ឯងតែបើយើងថាស្ទាបសក់ហ្នឹងគឺកំពុងតែមានបញ្ញត្តិជាអារម្មណ៍ចាអ្នកគ្រូចាបានយល់ខ្លះអ្នកគ្រូអរគុណច្រើនអ្នកគ្រូហូបម៉ោងចិត្តណាអ្នកគ្រូចឹងអត់អីទេចឹងប៉ុណ្្នឹងចុះសូមនមស្ការលានិងសូមជម្រាបលាចាអរគុណជម្រាបលាអ្នកគ្រូសូមអរគុណច្រើនជម្រាបលាអ្នកគ្រូ